បាទសួស្តីអ្នកនរគ្នាជួបជាមួយខ្ញុំបាទជីឌីសូទរៃថ្ងៃនេះជួបគ្នានៅក្នុងហ្គេមត្រូវសួនអនឡាញអ្នកនរគ្នាអូខេឥឡូវខ្ញុំនឹងនាំអ្នកនរគ្នាទៅប្រណាំងឡានបែបសបាយសបាយម្ដងលេងកាប់ទៅតោះទៅបណ្ដាឡានអស់គ្នាមាន player ច្រើនយើងយកឡានណាចេះយកនេះទៅកន្លងសេះច្រើនជាងហ្នឹងហើយបី2 1អូយអូអើយអឺអើយនឹងយកឡានខ្លាំងមកតែអីទៅនេះអ្នកនរមិនដឹងអឺអូបាត់អត់តាន់ទេអឺនេះទៅមកគ្នាវិញហ្នឹងអឺអឺអូវធ្លាក់ទៅអស់អើយអើយអើយផត់យើងផត់អឺអឺអាយ៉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 ាអូយអត់ធ្លាក់អត់ធ្លាក់ដៃឯកបើឡានឡើងស្ពានអីយ៉ាអីយ៉ាមួយពាន់ឧបសគ្គមែនមួយពាន់នេះអ្នកនរគ្នាមួយលានឧបសគ្គអឺអឺវិញពីខោទៀតបាំងអឺប៉ែនឹងមកជិះមកនេះវិញទៅអឺទៅខាងណាទៀតណាខាងណាអូត្រង់ត្រង់អូម៉ោយទុំអួតអត់ត្រូវអ្នកនេះខោប៊ីស្លាក់អឺអូយមិនសម្បាក់បើកម៉េះងឹនអូមកមកគួតពីក្រោយទៀតអើយចុះសិនប្រូមកចាប់ដំណាយអើយអូខេណាស់នេះសបាយសបាយ